ប៉ុន្តែក៏បានប្រាប់ទៅកាន់សេយ៉ងថាបើសិនជាចង់សុកខ្លួនចាំពីថ្ងៃតទៅកុំមកពាក់ព័ន្ធកុំមកអីយាយជាមួយនឹងយើងតទៀតនៅក្នុងគណៈពេលតែមួយនឹងដែរនិយាយទៅកាន់ក្រុមរបស់អាចេមានវាមានអារម្មណ៍ថាឆ្ងល់ខ្លាំងតែហេតុអីបានជាអ៊ីហុនណាត្រឡប់មកវិញមើលទៅដូចជាហ៊ានជាងមុនកាចជាងមុនអត់សូវខ្លាចពួកគេចឹងពួកវាព្រឹកឆ្ងល់ខ្លាំងតែអង្គុយឆ្ងល់ណាកន្លែង snooker ហ្នឹងមើលទៅដូចជាប្លែកប្លែកមើលទៅដូចជាចម្លែកចម្លែកបុរាណបុរាណមិនទេអីមិនបុរាណហើយស្អែកបន្តមកគ្នាយើងហើយនៅពេលដែលគាត់រៀនគាត់ដឹងទេថាខ្មៅសម័យឥឡូវគេប្រើបិចប្រើអីនៅក្នុងការសរសេរចឹងដោយសារតែគាត់កាលពីនៅរៀនគាត់ប្រើតែខ្មៅដៃថាឥឡូវនេះគាត់អត់មានបាយគាត់ក៏បាននិយាយទៅកាន់សិស្សសិស្សស្រីៗពីបីនាក់នៅកន្លែងហ្នឹងថាតើបិចហ្នឹងទិញនៅកន្លែងណាឆាតជូនខ្ញុំទៅផងฉัននាំជីដើរលេងទៅញ៉ាំអីតែម្ដងមានណាអូនអូន3នាក់ក៏បានឡើង Bentley ពុបជុំយ៉ាយទៅទិញបិចឬក៏ទៅណាឥឡូវឡើងមកក្រឹបតែម្ដងបន្តពីនឹងមកបន្តទៅទិញណាគ្នាយើងទៅចូលហាងថ្លៃថ្លៃញ៉ាំម្ហូបថ្លៃថ្លៃចង់ញ៉ាំអីក៏បានដែរកំងមកអូនអូនទាំង3នាក់មកឃើញថាហេវខ្លាំងមែនទែនដាក់ខ្មុំយកខ្មុំយកតែម្ដងបន្តពីនឹងមកគាត់ក៏បានទៅទិញបិចទិញអីណាគ្នាយើងក៏បានបិចច្រើនខ្លាំងមែនទែនអានេះអាចបានថាប្រើទឹកលុយដើម្បីទិញទឹកចិត្តទិញមកហ្មងហើយបើសិនជាអត់មានវិញមិនថាមកហូបអីទិញបិចប៉ុណ្ណឹងទៅវាមានអាចលើសនឹងទៀតនិយាយលេងអ្នកនរគ្នាចាពេលហ្នឹងមកឃើញថាអ៊ីហ៊ុនចាប់ដើមមានមិត្តភក្តិនៅក្នុងថ្នាក់ច្រើនទៅច្រើនទៅហើយដល់ពេលមកកន្លះឃើញថាអ៊ីហ៊ុនលេងបានល្អធ្វើបានល្អថែមទៀតឥឡូវនេះដូចជាអ៊ីហ៊ុនផ្លាស់ប្ដូររាងកាយថ្មីចឹងស្អីចឹងឃើញចឹងហើយក៏មានអារម្មណ៍ថាតែឆ្ងល់ទៅឆ្ងល់ទៅតែម្ដងថាមួយនេះគឺជាណាគេពិតប្រាកដចឹងគឺជាអ៊ីហ៊ុនពិតប្រាកដឬក៏យ៉ាងណាឬក៏វាមានបងប្អូនភ្លោះនៅឯផ្ទះគេពិតជាចង់ដឹងខ្លាំងណាស់នៅក្នុងពេលហ្នឹងដែរក៏លេខាក៏បានមកជួយជាមួយតួយើងនិយាយឌឺដងខ្លាំងតែនិយាយលយខ្លាំងតែលេខាម្នាក់ហ្នឹងគេចង់មកជួយអ៊ីហ៊ុនទៅនៅក្រៅប្រទេសតែម្ដងប៉ុន្តែអ៊ីហ៊ុនក៏បានបដិសេធថាគេមិនទៅនោះទេលើចឹងហើយមេណាក៏បានតែកំភ្លៀងអ៊ីហ៊ុនមកកំភ្លៀងតែម្ដងជុំយ៉ាយថាតែលេខាសោះហ៊ានតែកំភ្លៀងគេអ៊ីហ៊ុនគេដឹងណាថាលេខាហ្នឹងចង់បានតំណែងពីប៉ារបស់គេទៅចង់បញ្ជូនគេទៅនៅក្រៅប្រទេសចឹងអ៊ីហ៊ុនក៏បានដល់បន្តាហ្នឹងមកជន់ព្រឹបហើយក៏និយាយថាងាប់ងាប់អីហត់មកនិយាយថាបើសិនចង់បានតំណែងប៉ារបស់គេព្យាយាមទៅប្រកួតប្រជែងជាមួយនឹងគេទៅកុំប្រើក្បាច់ថោកទាបចាក់រក៏ដូចជាបំបែកបាក់គ្រួសាររបស់គេអញ្ចឹងត្រូវចាំថាចាប់ពីថ្ងៃតទៅខ្ញុំលែងទុនខ្សោយទៀតហើយជុំយ៉ាអីនិយាយប៉ុណ្ណឹងហើយអ្នកអូលេខានឹងចូលទៅក្នុងឡានវិញជាខឹងខ្លាំងតែធ្វើអីហត់បានណាក៏យើងស្រីពេញណាពេញណៃតែម្ដងហើយអីហត់របស់យើងវិញនៅពេលដែលតែគេក៏បានមកហាត់បដាល់ហាត់ឲ្យជុំយ៉ាក់ជួលគ្រូថ្លៃថ្លៃដើម្បីឲ្យហ្វឹកហាត់រាងកាយរបស់គេឲ្យរឹងមាំឲ្យបកាយបកាយវាយបដាល់វាយអីអញ្ចឹងណាគ្នាយើងបន្ទាប់ពីហាត់បដាល់ហាត់អីហើយគេក៏បានទៅ steam ទៅអីអាកន្លែង steam មកសម្បពួកយ៉ាគូសាពួកអ្នកលេងចូលកន្លែងនឹងខ្លាំងមែនតើជុំយ៉ាពងតាអង្គុយអង្គុយហ្នឹងណាក៏សារពួកដៃម៉ាហ្វៀពីរអ្នកចូលទៅវត្តធ្វើឲ្យសាច់ទឹកដាក់មកគេតែក្នុងអ៊ីហ៊ុនសម្លឹងទៅឃើញថានេះគឺជាកូនចៅរបស់គេអាមួយហ្នឹងក៏បាននិយាយថាអេអាអូនតូចឯងឆាប់ចេញពីអាងទឹកហ្នឹងទៅទៅត្រាំអាងទឹកផ្សេងទៅកុំឲ្យអ្នកលេងវាយឯងឲ្យយំហ៊ីហ៊ីលឺនៅសារតែពេលហ្នឹងដែរមានណាអ៊ីហ៊ុនសម្លឹងទៅកាន់ពេលហ្នឹងតែម្ដងគេថាគេគឺជាឃីមដុងផាល់គឺជាមេរបស់ពួកឯងហើយបន្ទាប់ពីហ្នឹងមកក៏បាននិយាយពីនេះពីនោះពួកអាពីរអ្នកហ្នឹងមានអារម្មណ៍ថាឆ្ងល់ខ្លាំងមែនតើជុំនិយាយដូចមេគេម៉េចបន្ទាប់ពីចាក់ចេញពីកន្លែងហ្នឹងគេក៏បានឲ្យលុយទៅកាន់កូនចៅរបស់គេបន្ទាប់មកផ្ទះមុខផាច់ផាច់ហើយប្រាប់ថាសំណាងល្អថែមទៀតជុំយ៉ាពីហ្នឹងគោរពហ្មងគោរពហ្មងគេគាត់ថាសម្ដីប្រៀបបានដូចជាមេរបស់គេឃីមដុងផាល់អញ្ចឹងដល់ពេលហ្នឹងដែរចង់ជុលក៏បានយកក្រុមពួកដៃជេមីនយកអាពីរអ្នកហ្នឹងមើលថែតែដល់ព្រោះថាពួកដៃជេមីនហ្នឹងគេចង់បានពួកម៉ាហ្វៀពួកអីនៅក្រៅខ្នងដែរចឹងដោយសារតែគេក៏ចង់បានខ្នងបងឯងដែរអាពេលហ្នឹងក៏បាននិយាយទៅកាន់ចង់ជុលថាមិញហ្នឹងគឺមានក្មេងម្នាក់និយាយប្រៀបបានដូចជាមេរបស់យើងអញ្ចឹងហើយគេថែមតែឲ្យលុយខ្ញុំចាយថែមទៀតខ្ញុំពិតជាឆ្ងល់ខ្លាំងណាស់គេប្រៀបបានដូចជាមេរបស់យើងឃីមដុងផាល់អញ្ចឹងបងធំចង់